តំណាងសហជីពដាក់ញត្តិស្នើឲ្យម្ចាស់ជំនួយរបស់សង្ត្រាពិចារណានៅក្នុងការផ្ដល់ថវិកាដល់អង្គការមួយនេះនៅថ្ងៃទី24ខែមិថុនាឆ្នាំ2024នេះតំណាងសហជីពបានយកញត្តិមកដាក់នៅស្ថានទូតសហរដ្ឋអាមេរិកដែលការដាក់ញត្តិនេះត្រូវបានលោកស្រីសៀគុន្ធីអគ្គលេខាធិការរបស់សហភាពសហជីពកម្ពុជាពលរដ្ឋកម្មករនិងជាប្រធានសហព័ន្ធសហជីពការងារស្ត្រីកម្ពុជាបានលើកឡើងថាចំពោះគោលបំណងនៃការមកដាក់ញត្តិទៅអង្គការ UCET នាពេលនេះគឺដើម្បីស្នើសុំដល់ម្ចាស់ជំនួយឲ្យពិចារណាឡើងវិញចំពោះការផ្ដល់ជាថវិកាដល់មជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហកថាសង្ត្រាលនឹងចង់ណែនាំឲ្យពួកគេធ្វើសកម្មភាពប្រកបដោយតម្លាភាពព្រមទាំងស្របតាមលក្ខន្តិកៈរបស់ខ្លួននឹងច្បាប់កម្ពុជាគុំដងនៃការដាក់ញត្តិដាក់លិខិតទៅខាងម្ចាស់ជំនួយ UCET តាមរយៈសហភាពសហជីពរបស់យើងខ្ញុំនេះដែលតំណាងឲ្យកម្មករជាង 40,000 នាក់គឺយើងស្នើសុំឲ្យម្ចាស់ជំនួយធ្វើការពិចារណាឡើងវិញអំពីការផ្ដល់នៅជំនួយឧបត្ថម្ភជាថវិកាទៅដល់អង្គការសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅថាសង្ត្រាល់ហើយនឹងធ្វើការណែនាំពួកគាត់ឲ្យធ្វើនៅសកម្មភាពប្រកបដោយតម្លាភាពក៏ដូចជាសកម្មភាពស្របតាមលក្ខន្តិកៈរបស់ខ្លួននិងច្បាប់របស់កម្ពុជាលោកស្រីសៀគន្ធាបញ្ជាក់បន្ថែមថាការដាក់ញត្តិរបស់សហភាពសហជីពកម្ពុជាពលរដ្ឋកម្មករដែលតំណាងឲ្យសហជីព35រោងចក្រនិងមានកម្មករប្រមាណជាង 40,000 នាក់នេះគឺធ្វើឡើងបន្ទាប់ពីអង្គការសង្ត្រាល់បានចេញរបាយការណ៍មួយកាលពីថ្ងៃទី4ខែមិថុនាស្ដីពីស្ថានភាពសេរីភាពសហជីពឯករាជ្យកម្ពុជាដែលនៅតែប្រឈមនឹងមានឧបសគ្គរារាំងដោយបានសម្ភាសដោយវិតម្លៃពីស្ថានភាពកម្មករនិងសហជីពក្នុងរោងចក្រចំនួន14ដោយក្នុងនោះមានសហជីពចំនួន10រងការបំផិតបំភ័យដោយផ្ទាល់មាត់គំរាមកំហែងនិងបៀតបៀនជាមួយនេះដែរអគ្គលេខាធិការរបស់សហភាពសហជីពកម្ពុជាពលរដ្ឋកម្មករខាងលើបានបញ្ជាក់ច្បាស់ថាប្រសិនបើអង្គការសង្ត្រាចរបាយការណ៍មួយដែលត្រឹមត្រូវនឹងដំណាភៀបគួរតែសម្ភាសកម្មករនយោជិតនិងរោងចក្រសហគ្រាសយ៉ាងតិច500ទៅ600រោងចក្រទើបអាចយកជាការបានលោកស្រីបន្ថែមថាចំពោះស្ថានភាពសេរីភាពសហជីពនៅកម្ពុជាគឺมันមានបណ្ដាប្រទេសណាដូចនោះទេព្រោះកម្ពុជាមានសហជីពជាង5000សហជីពនិងបានចាត់ទុករបាយការណ៍ខាងលើជារបាយការណ៍បែបនយោបាយនិងញុះញង់ឲ្យមានការបែកបាក់សាមគ្គីរបស់សហជីពនិងសហជីពប៉ះពាល់ស្ថិរភាពសហជីពនៅកម្ពុជាស្ថានភាពការងារនិងផលប្រយោជន៍របស់កម្មករទន្ទឹមនឹងនេះលោកស្រីសៀគន្ធាសង្ឃឹមថាអង្គការសង្ត្រានឹងការដំរើរបាយការណ៍របស់ខ្លួនដើម្បីជួយឲ្យសង្គមជាតិចម្រើនកម្មករមានការងារធ្វើហើយបាររបាយការណ៍នេះត្រូវបានដឹងដល់អ្នកបញ្ជាទិញមួយចំនួននោះពួកគេអាចនឹងដកវិនិយោគទុនរបស់គេតើបញ្ហានេះជាបន្ទុករបស់សង្ត្រាកម្មករឬក៏រដ្ឋាភិបាលដូច្នេះសូមពិចារណានឹងការសម្រួលរបាយការណ៍ជាបន្ទាន់ដើម្បីស្ថានភាពការងារកម្ពុជាសូមជម្រាបថាតាកតងទៅនឹងរបាយការណ៍របស់អង្គការសង្ត្រានេះដែរកាលពីពេលកន្លងមកក៏មានដំណាងសហជីពមួយចំនួនបាននាំគ្នាដាក់ញត្តិទៅកាន់ក្រសួងស្ថាប័នពាក់ព័ន្ធដើម្បីស្នើសុំឲ្យមានការត្រួតពិនិត្យការអនុវត្តសកម្មភាពនិងការប្រើប្រាស់កញ្ចប់ថវិការបស់អង្គការសង្ត្រាដោយពួកគេចាត់ទុកថាបានធ្វើសកម្មភាពផ្ទុយពីច្បាប់ស្តីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលនិងលក្ខន្តិកៈរបស់ខ្លួន។